បាទជំនួបនេះគឺដូចមិនខុសគ្នាពីជំនួបមុនមុនទេគឺអាយកែរត់ទូតលោកបានមកសម្ដែងនៅការសួរសុខទុក្ខក៏ដូចជាពិភាក្សាអំពីបញ្ហាសុខភាពពីព្រោះបងប្អូនឃើញនៅក្នុងសេចក្តីសម្ដែងរបស់តឡាការការបន្ធូរបន្ថយលក្ខខណ្ឌនៃការដាក់ឲ្យជួយពីក្រមផ្លូវតឡាការហ្នឹងគឺបែកលើបញ្ហាសុខភាពអញ្ចឹងបានជជែកគ្នាអំពីបញ្ហាសុខភាពរបស់ ឯកឧត្តមកឹមសុខាតើតើគាត់មានសុខភាពយ៉ាងម៉េចហើយគាត់ត្រូវការបន្តការព្យាបាលយ៉ាងម៉េចហ្នឹងគឺគាត់បានផ្លាស់ប្ដូរយោបល់គ្នាសម្ដែងមនោសញ្ចេតនាជាមួយគ្នាហើយក៏បានជជែកគ្នាអំពីបញ្ហាប្រជាធិបតេយ្យនៅប្រទេសកម្ពុជារួមគ្នាកសាងប្រជាធិបតេយ្យទៅមុខទៀតនៅក្នុងផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅសូមបញ្ជាក់ជូនថាកិច្ចការនេះគឺ គាត់គ្រាន់បានរំលឹកអំពីសេចក្តីថ្លែងការណ៍របស់អរុបសិលមិញហើយឃើញណាវាគឺគោចំហររបស់តែមួយទេគឺសេចក្តីថ្លែងការណ៍បងប្អូនឃើញសិលមិញហើយអញ្ចឹងណាយើងពិបាកនឹងជជែកឲ្យអស់ថាប្រជាតីថ្មណាការចូលរួមទៅគិតថាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងក្រុងប៉ារីទាំងអស់ហើយយើងដឹងថាការងាយ23ខែតុលាក៏បានប្រារព្ធពិធីនឹងដែរថាហើយបែកតាមស្មារតីនឹងគឺកសាង ឲ្យមានប្រជាធិបតេយ្យសេរីភូប៉ានៅប្រទេសកម្ពុជារួមនឹងការគោរពសិទ្ធិមនុស្សអញ្ចឹងការកសាងនេះទាំងរដ្ឋាភិបាលទាំងប្រទេសហត្ថលេខីទាំងអន្តរជាតិសហគមន៍អន្តរជាតិនិងប្រជាពលរដ្ឋខ្មែរទាំងគ្រប់ភាគីទាំងអស់ចូលរួមជាមួយគ្នាមិនមែនភាគីណាមួយអាចទៅចូលរួមកសាងម្នាក់ឯងកើតទេ ខ្ញុំបានសម្រាប់វិទ្យុមួយស្ពេចសំអរគុណដែលបានជួយមកតាមក្រុមមកហើយទៀតខ្ញុំស្គាល់ត្រឡប់យ៉ាងជោគជ័យខ្ញុំចូលចិត្តជួបជាប្រវត្តិបណ្ណជាអក្សរគួរឲ្យសំដាយដោយសារគេហាមខ្ញុំមិនឲ្យជួយនយោបាយមិនឲ្យនិយាយពីរឿងនយោបាយ ហើយខ្ញុំមិនដឹងជាតាអីដែលថាបងអស់មិនដឹងខ្ញុំមិនអាចឆ្លើយឆ្លងគ្នាបានដោយមានការអានគាត់អញ្ចឹងមានការសន្តិសុខចំណុចទី2គឺអត់ឲ្យខ្ញុំជួយបានសូមអរគុណដូចេះខ្ញុំទទួលហើយឡើងតែ